បាទសូមគោរពជំរាបសួរអ៊ំពូមីងបងប្រុសបងស្រីបាទបាទថ្ងៃនេះជួបជាមួយខ្ញុំបាទសាជាថ្មីម្ដងទៀតហើយបងប្អូនម៉ែណាបាទបាទថ្ងៃនេះទៅកាត់បានមួយគ្រឿងទៀតហើយបាទបងប្អូនពុកម៉ែបាទឡើងទី3មួយទៀតហើយបាទប្រភេទ reform បងប្អូនពុកម៉ែណាបាទបាទបងប្អូនពុកម៉ែលពូនមីងដែរចំណាយពេលតែបន្តិចបន្តួចបាទជាមួយនឹងខ្ញុំខ្ញុំនឹងលម្អិតពីប្រភេទឡានគ្រឿងឲ្យបានច្បាស់គ្រប់ជ្រុងជ្រោយបាទកុំឲ្យថាបងប្អូនពុកម៉ែពូមីងដែរមកពីឆ្ងាយខកជើងនឹងខកបំណងបងប្អូនពុកម៉ែណាបាទបាទបងប្អូនពុកម៉ែពូមីងបាទមេត្តាសន្តោសជួយចុចក្លាយជីវក្លាយកណ្ដឹងក្លាយសក្រែតដើម្បីផ្ដល់ព័ត៌មានបានឃើញឡានថ្មីថ្មីជាបន្តទៀតពីខ្ញុំបាទបងប្អូនពុកម៉ែណាបាទបាទឥឡូវខ្ញុំលំអិតបន្តិចបងប្អូនពុកម៉ែណាបាទឡាននេះគឺប្រភេទឡាន Refor ឆ្នាំ98បាទឆ្នាំ98បាទពណ៌សបងប្អូនពុកម៉ែណាបាទឆ្នាំ98ពណ៌សបាទប្រភេទឡានប៉ុង1បងប្អូនពុកម៉ែណាបាទប្រភេទឡានប៉ុង1ឡានដែលមានឯកសារគ្រប់ទាំងអស់អត់មានខ្វះខាតចំណុចត្រង់ណាទេបងប្អូនពុកម៉ែណាបាទបាទឯកសារវិញបងប្អូនបាទបុណ្យផ្លូវ2022ជាបាទ2025បាទជាវិញបងប្អូនបាទជា2025បាទឡាននេះបងប្អូនពុកម៉ែពូមីងបានឃើញច្បាស់ហើយបងប្អូនណាបាទប្រភេទឡានស្អាតណាស់បងប្អូនបាទពណ៌សបាទឡាននេះនិយាយទៅប្រវត្តិនៅស្អាតណាស់បងប្អូនបាទអត់មានឡានបុកឡានប៉ះឬមួយឡានកាតោឡានដូពណ៌ទេបងប្អូនបាទសាច់ដែកដាក់ឆ្នាំនៅស្រិនច្រើនណាស់បងប្អូនហ្នឹងណាបាទបាទនៅស្អាតនៅផ្លឹងបងប្អូនហ្នឹងណាបាទឡាននេះនិយាយទៅមានការតុបតែងរៀបចំរួចជាស្រេចទេបងប្អូនហ្នឹងណាបាទជាមួយនឹងសម្បកកង់យ៉ាន់បាទហើយនឹងអ៊ីណុក UV ពណ៌មជ្ឈុំឲ្យបងប្អូនម៉ែណាបាទភ្លឹងមែនតើបាទនៅស្រស់ស្អាតណាស់បងប្អូនម៉ែណាបាទពណ៌សប្រភេទ Toyota RAV4 ឆ្នាំ98ប្រភេទឡានប៉ុង1បងប្អូនម៉ែណាបាទបាទសម្រាប់តបងប្អូនពុកម៉ែពូមីងបងប្រុសបងស្រីដែលចាប់អារម្មណ៍ស្រឡាញ់ពេញចិត្តបាទរੂរាន់ឡើងបងប្អូនម៉ែណាបាទនៅខាងឡាននៅខាងរាជធានីភ្នំពេញបងប្អូនម៉ែណាបាទនៅម្ដុំពោចន្ទង់បងប្អូនម៉ែណាបាទបាទឬមួយបងប្អូនពុកម៉ែលពូនមីងចង់មកធ្វើតេស្តម៉ាស៊ីនអបលេខបាទជើងក្រោមក៏បានដែរបងប្អូនម៉ែណាតាមបាទបាទឡាននេះនៅស្អាតល្អណាស់បងប្អូនម៉ែណាបាទពណ៌សប្រភេទឡានដែលមានពាក់ផ្លាកលេខភ្នំពេញ2049 65បាទបាទនៅអែមែនតើបាទពណ៌សបងប្អូនម៉ែណាបាទតាំងពីសាច់ដែកទឹកឆ្នាំទឹកអីនៅបានស្អាតតែបងប្អូនម៉ែណាអត់មានប្រភេទឡានបុកឡានប៉ះទេបងប្អូននៅផ្លឹងមែនតើបាទឥឡូវបងប្អូនម៉ែកលិចមើលខាងប្លុកខាងក្នុងជាមួយខ្ញុំជាបន្តទៀតបាទបាទនេះបងប្អូនបាទបាទវាក្រុងបាទបាទថ្មីតែបងប្អូនម៉ែណាបាទថ្មីអត់មានឡានបុកឡានប៉ះឬមួយឡានកាតូឡានដូពណ៌ទេបងប្អូនម៉ែណាបាទនៅស្អាតមែនតើអត់មានជ្រេះមានពុកទេបងប្អូនណាបាទថ្មីមែនតើ
បាទឥឡូវបងប្អូនមកកន្លែងមើលខាងប្លុកខាងក្នុងបាទប្លុកខាងក្នុងវាតាប់លោកខ្មៅរលឹបបងប្អូនមកណាបាទខ្មៅរលឹបជាមួយនឹងស្រោមពុះស្រោមឲ្យនឹងស្អាតផ្លឹងអត់តានមានបញ្ហាបុកប៉ះទេបងប្អូននឹងផ្លឹងស្អាតមែនតើជាមួយនឹងបាទជាមួយនឹងជីងជាងឯនឹងស្អាតថ្មីបាទតឹបរៀបចំដេរួចជាស្រេចបងប្អូនម៉ែណាបាទអត់តានមានខ្វះខាតចំណុចត្រង់ណាទេបងប្អូនម៉ែនៅផ្លឹងស្អាតស្អាតមែនតើបាទទាំងក្រោយទាំងមុខស្អាតភ្លឹងដូចគ្នាទាំងអស់បងប្អូនខ្មែរណាបាទអត់មានខ្វះចំណុចត្រង់ណាទេបងប្អូនខ្មែរបាទនៅភ្លឹងមែនតើស្រោមពុះស្រោមមិននៅស្អាតភ្លឹងអត់តាន់មានបញ្ហាឡានបុកឡានប៉ះឬមូលហាច់ទេយ៉ាយទេបងប្អូនខ្មែរណាបាទនៅស្អាតមែនតើបាទឥឡូវបងប្អូនខ្មែរកន្លែងមើលក្រឡុកខាងក្រោយជាមួយខ្ញុំជាបន្តទៀតបាទបាទនេះខាងក្រោយបងប្អូនបាទខាងក្រោយវាថ្មីជ្រើងក្យៅនៅភ្លឹងអត់មានឡានបុកឡានប៉ះទេបងប្អូនបាទជាមួយនឹងសាច់ជ័រគ្រឿងក្នុងនេះនៅភ្លឹងស្អាតអត់តាន់មានបញ្ហាទេបងប្អូននៅស្អាតថ្មីមែនតើបាទបាទពណ៌សបងប្អូនខ្មែរណាបាទពណ៌សបាទជាមួយនឹងបាទនេះនៅថ្មីណាបងប្អូនខ្មែរបាទខាងក្នុងហើយនៅថ្មីជ្រើងជាមួយនឹងប៉ុងខាងលើក៏នៅស្អាតដែរបងប្អូនខ្មែរណាបាទបាទសម្រាប់តែបងប្អូនពុកម៉ែលពូនមីងអ៊ំប្រុសអ៊ំស្រីបងប្រុសបងស្រីដែរឆ្លងពេញចិត្តព្រោះរាន់ឡើងបងប្អូនខ្មែរណាបាទឡាននៅខាងរាជធានីភ្នំពេញបាទឬមួយបងប្អូនបាទចង់មកធ្វើតេស្តម៉ាស៊ីនប្រអប់លេខបាទក៏បានដែរបងប្អូនម៉ែណាបាទឥឡូវបងប្អូនម៉ែកលែកមើលខាងប្លុកក្នុងប្លុកម៉ាស៊ីនជាមួយខ្ញុំជាបន្តទៀតបាទបាទនេះបងប្អូនម៉ែបាទប្លុកវាខាងមុខបាទធ្នឹមវិញនៅស្អាតដែរបងប្អូនបាទអត់មានបុកប៉ះទេបងប្អូនណាបាទលេខកូដធ្នឹមវិញដែរទាំងអស់បាទជាមួយនឹងគោលបងគោលក្លៀកនៅស្អាតភ្លឹងអត់តាន់ជាមានបញ្ហាបុកប៉ះទេបងប្អូនបាទនៅស្អាតនៅសនំបាទជាមួយនឹងគ្រឿងជ័រនៅភ្លឹងអត់តាន់មានបញ្ហាបុកប៉ះទេបងប្អូនម៉ែណាបាទជាមួយនឹងម៉ាស៊ីនខ្លាំងស៊ីសាំងតិចបាទម៉ាស៊ីនរបស់វាអត់តាន់មានសើមប្រេងហ៊ីប្រេងទេបងប្អូនម៉ែណាបាទម៉ាស៊ីនអត់តាន់មានប្រវត្តិដូរកាសដាក់កាសទេបងប្អូននៅភ្លឹងស្អាតសនំស្រីនមែនតើបងប្អូនម៉ែណាបាទអត់តាន់មានបញ្ហាទេបាទជាមួយនឹងចង្កៀងលែងភ្លឹងស្អាតជាមួយនឹងចង្កៀងខាងក្រោមពិលលែងភ្លឹងហើយបងប្អូនម៉ែណាបាទនៅស្អាតមែនតើបាទសម្រាប់តែបងប្អូនពុកម៉ែលពូនមីងនៅថាស្រឡាញ់ពេញចិត្តបាទឬមួយចាប់អារម្មណ៍ចង់ដឹងពីព័ត៌មានលម្អិតបន្ថែមបងប្អូនតាក់ទងតាមលេខទូរស័ព្ទបងប្អូនណាបាទហើយបងប្អូនពុកម៉ែបាទកុំភ្លេចបងប្អូនបាទជួយចុចកន្លែងជីវកន្លែងកណ្ដឹងកន្លែង Subscribe ដើម្បីផ្ដល់ព័ត៌មានបានឃើញឡានថ្មីថ្មីជាបន្តទៀតបងប្អូនម៉ែណាបាទបាទបើខ្ញុំនិយាយលើលុបខុសឆ្គងតាមណាមួយសូមបងប្អូនពុកម៉ែលពូនមីងអ៊ំប្រុសអ៊ំស្រីបាទខន្តីភ័យទោសរូបខ្ញុំផងបាទសូមអរគុណនិងសូមជម្រាបលា